សួស្តីអ្នកទាំងអស់គ្នាសូមគុំជាបន្តទៀតហើយមកកាន់វីដេអូកែលំហាត់វយាករណ៍ភាសាអង់គ្លេសកម្រិតដំបូងដែលនៅក្នុងវីដេអូនេះខ្ញុំនឹងបន្តធ្វើការកែលំហាត់ present continuous ដែលវាទៅជាលំហាត់ទី2ហើយតើសូមទៅមើលការណែនាំទាំងអស់គ្នាទៅគេថា complete the sentences បានថាបំពេញប្រយោគហើយគេបន្តទៀតថា use these verbs ប្រើកិរិយាសព្ទទាំងនេះកិរិយាសព្ទទាំងនេះដែលគេឲ្យយើងប្រើគឺជាកិរិយាសព្ទដែលគេឲ្យក្នុងខោមែនទី1គឺ build បានថាសាងសង់ទី2 cook ចម្អិនទី3 go ទៅទី4 have ជាទូទៅយើងបកប្រែថាមានទី5 stand ឈរទី6 stay ស្នាក់នៅទី7 swim ហែលទឹកហើយនិងទី8 work ធ្វើការហើយបើយើងសង្កេតទៅលើការណែនាំរបស់គេអត់មានកន្លែងណាដែលប្រាប់យើងថាវាគឺជាការ present continuous ទេជាងបានថាលំហាត់ហ្នឹងយើងអាចដឹងបានថាវាជា present continuous មិនមែនមើលទៅលើការណែនាំទេសម្រាប់លំហាត់នេះយើងអាចដឹងបានថាវាជា present continuous ដោយមើលទៅលើខ្លឹមសាររបស់ប្រយោគតើលោកសូមបន្តទៅមើលប្រយោគលំហាត់របស់យើងទៅដែលយើងមានចំនួន8លេខហើយលេខ1គឺបានធ្វើឲ្យយើងរួចហើយដែលប្រយោគលេខ1ហ្នឹងដំបូងគេថា please be quiet បានថាសូមស្ងៀមស្ងាត់បន្តមកទៀតគេឲ្យ subject i ហើយអ្វីដែលគេបំពេញគឺ apostrophe m ដែលតំណាងឲ្យ am ហើយនឹង working ដែលជា verb ing របស់គេ sub work ដែលអ្វីដែលគេបំពេញហ្នឹងគឺគេបំពេញជាទម្រង់របស់ present continuous ហើយពីព្រោះវាត្រូវជាមួយនឹង form ដែលខ្ញុំបានដាក់នៅខាងលើនេះ form ខាងលើហ្នឹងគឺជា form របស់ present continuous ហើយ form ហ្នឹងគឺជា form ប្រយោគស្របតែ form ហ្នឹងដំបូងគឺយើងដាក់ subject ហើយបន្តពី subject ហើយយើងត្រូវរើសយក am ឬក៏យក is ឬក៏យក are អាស្រ័យទៅលើ subject ហ្នឹងបើ subject ហ្នឹងត្រូវជាមួយនឹង pronoun i យើងយក am ទៅបើ subject ហ្នឹងវាត្រូវជាមួយនឹង pronoun he she ឬក៏ it យើងយក is ទៅហើយបើ subject ហ្នឹងវាត្រូវជាមួយនឹង pronoun we you ឬក៏ they យើងយក are ទៅហើយបន្តពីរើស am ឬក៏ is ឬក៏ are ហើយយើងដាក់ verb ing ដូចគ្នាយក am គឺ verb ing យក is គឺ verb ing យក are គឺ verb ing ដែរកាលណា subject ហើយនឹង verb របស់ប្រយោគចូលទម្រង់ខាងលើហ្នឹងប្រយោគហ្នឹងវាគឺជាប្រយោគដែលស្ថិតក្នុងការ present continuous ហើយឥឡូវឲ្យតែគេពេញវាចូលហើយគឺវាមាន are ជា subject ហើយកាលណា subject are យើងត្រូវរើសយក am ដែល am ត្រូវគេបំពេញទៅជា apostrophe am ហើយបន្តមក working ហ្នឹងវាគឺជា verb ing ហើយដែល i'm working ហ្នឹងយើងបកប្រែថាខ្ញុំកំពុងតែធ្វើការហើយ had part ដែលប្រយោគហ្នឹងអាចកម្មភាពធ្វើការគេបំពេញជា present continuous ដោយសារតែពីខាងដើមប្រធាន i ហ្នឹងគាត់ប្រាប់ឲ្យគេស្ងៀមស្ងាត់ដែលការដែលគាត់ប្រាប់ឲ្យគេស្ងៀមស្ងាត់ហ្នឹងគាត់ប្រើជាទម្រង់ប្រយោគ imperative ដែលប្រយោគ imperative ដែលគាត់ប្រើហ្នឹងគឺគាត់កំពុងតែធ្វើការស្នើគេឬក៏បញ្ជាគេឲ្យធ្វើការស្ងៀមស្ងាត់នៅក្នុងគណៈពេលហ្នឹងពេលឥឡូវហ្នឹងកាលណាគាត់ឲ្យគេស្ងាត់នៅពេលឥឡូវហ្នឹងជាងអាចកម្មពីធ្វើការរបស់គាត់ហ្នឹងគាត់កំពុងធ្វើឥឡូវហ្នឹងហើយគឺជាមូលហេតុដែលយើងបំពេញវាជាការ present continuous គឺ present continuous ដែលយ៉ាងពីកម្មភាពដែលកំពុងតែដំណើរការឬក៏កំពុងតែកើតឡើងនៅគណៈពេលហ្នឹងតើសូមបន្តទៅប្រយោគលេខ2ទៅដែលចាប់ពីលេខ2ទៅហ្នឹងគឺជាប្រយោគដែលយើងត្រូវបំពេញដល់ខ្លួនឯងហើយដែលបណ្ដាលឡើងគេថា where's John បានថាតើ John នៅកន្លែងណាហើយគេឆ្លើយថា he's in the kitchen គាត់នៅក្នុងផ្ទះបាយ he គាត់បើជាងយកទៅលើខ្លឹមសារដោយសារតែគាត់នៅក្នុងផ្ទះបាយជាងរបបដែលយើងធ្វើប្រើគឺ verb cook ដែលបានថាចម្អិនណាហើយបើយើងធ្វើការបន្តទៅលើ verb របស់ប្រយោគសំណួរចម្លើយដែលគេសួរឆ្លើយគ្នាហ្នឹងយើងគិតថាវាមាន apostrophe s ក្រោយ where ហើយនៅ apostrophe s ក្រោយ he ហ្នឹងតំណាងឲ្យ is ដែលបានថាប្រយោគសំណួរចម្លើយរបស់គេហ្នឹងវាគឺជា present simple របស់ b ដែលនិយាយអំពីស្ថានភាពលើហ្នឹងជាងបានថាការដែលគេសួរថាជាន់នៅណាហ្នឹងគេសួរលើហ្នឹងជាន់នៅណាហើយដូចគ្នាដែរការដែលគេឆ្លើយថាគាត់នៅក្នុងផ្ទះបាយហ្នឹងគឺលើហ្នឹងឥឡូវហ្នឹងគាត់នៅក្នុងផ្ទះបាយជាងបានថាអាចកម្មភាពចម្អិនហ្នឹងក៏ចម្អិនលើហ្នឹងដែរហេតុនេះហើយអាចកម្មភាពចម្អិនហ្នឹងពេលដែលយើងយកទៅបំពេញយើងទៅបំពេញវាជាការ present continuous ហើយឥឡូវវាមាន he ជា subject អញ្ចឹងបន្តមកយើងត្រូវដាក់ is ហើយបន្តពី is វាត្រូវវាបញ្ជាហើយដែលវាបញ្ជាហ្នឹងវាគឺជាបញ្ជារបស់ cook ដែលយើងត្រូវយកមកដាក់ហ្នឹងដែរ cook វាបញ្ជារបស់វាគឺ cook time ing ដែលយើងអានថា cooking អញ្ចឹងប្រយោគដែលបានគឺ he is cooking គាត់កំពុងតែចម្អិនលេខ3 you on my food អ្នកចុចចុចចុចលើជើងរបស់ខ្ញុំនៅអ្នកទី1និយាយហើយអ្នកទី2គេថា oh i'm sorry oh ខ្ញុំសុំទោសបើចឹងបើយើងទៅលើខ្លឹមសារយើងត្រូវប្រើគេ substand ដែលបានថា chore stand on my food chore លើជើងរបស់ខ្ញុំយើងឈរលើជើងរបស់គេចឹងបើយើងសុំទោសគេហ្នឹងហើយបើយើងធ្វើការប្រើទៅលើប្រយោគសុំទោសហ្នឹងគេប្រើ i am គឺជាទម្រង់ present simple របស់ be ទៀតហើយដែលបានថាការដែលគេសុំទោសគឺសុំទោសលើហ្នឹងច
chừng bạn đặt hàng scan phê để chờ là chờ cái nó có chờ là nó đại chừng là scan phê chờ nó như thằng bông quỳnh với chia present continuous hello bây giờ nó về bên you chia subject à chừng bắt đầu mới như thằng đặt a you cu chụp mình a để bắt đầu mới đầu về vừa bàn chỉ ấy cứ vừa bàn chỉ được stand cứ stand tham an chỉ để dạng anh standing chừng bây giờ để bạn cứ you are standing on my foot nè công phu để chờ là chờ được bọc nhiều mai oh I'm sorry nhưng không tốt lệ bốn look somebody in the river mơ nó nó nam nè nông tà lệ bây chân tôi chưa bây giờ lỡ lỡ đái dù tự lực tâm xá dù thử bà kia sắp swim để bà ta hài tật nông tà lệ hai dù tự lực bị xong đầy bị hẳn đám cứ lúc đã bị khỏi với mẹ nhạc tiền nâng anh nâng bằng hai bị ca loàn mắt ở lỡ nâng chứ bà nha thà rư nâng cứ chỉ rưng để có phung cạc lăng lỡ nâng khi ở dân mơ cứ mơ lỡ nâng chứ bà nha thà sẽ phép hài tật nâng có hài tật ở lỡ nâng đài nâng ấy cứ chia mua là hát đa bà dụng như thờ bông bình với chia present continuous hay là bà dụng sao chia bà với cứ somebody là somebody với thờ phào chúng mình is die chứ giờ đã mất cứ is hay bà tập với is như đó về word swim bà dân ấy the word swim nâng như thờ đạo về chi bộ an chi hay bộ an chi được bỏ swim như thèm em mình tiết sân mình thèm an chi chứ mà tôi chia swim hay thèm em mình tiết chẳng thèm an chi chứ giờ bà dụng look somebody is swimming in the river បានថាមើលណនោណាម្នាក់កំពុងតែហែលទឹកក្នុងទន្លេលេខ5 we are here on holiday ពួកយើងនៅទីនេះក្នុងថ្ងៃ holiday we at the central hotel ពួកយើងចុចចុចចុចនៅសណ្ឋាគារ central បើចឹងតាមខ្លឹមសារយើងត្រូវប្រើគេសັບ stay ដែលបានថាស្នាក់នៅ stay at the central hotel ស្នាក់នៅសណ្ឋាគារ central ហើយសកម្មភាព stay ហ្នឹងយើងត្រូវដាក់វាជា present continuous ដែរដោយសារតាពីខាងដើមគេថាគេនៅ holiday ហ្នឹងវាគឺជា present simple របស់ be ទៀតហើយគឺ present simple ដែលយកពីរឿងឥឡូវហ្នឹង holiday ឥឡូវហ្នឹងជាស្នាក់ហ្នឹងក៏ស្នាក់ឥឡូវហ្នឹងដែរ hello ពីរៀនទៅបំពេញហ្នឹងវាមាន we ជា subject ដែល we វាត្រូវយក a ចឹងយើងដាក់ a មកហើយបន្តពី a យើងយក stay ដាក់ជា verb ing ទៅដែល verb ing របស់ stay គឺ time ing យកតែម្ដងជាបានប្រយោគ we are staying at the central hotel ពួកយើងកំពុងតែស្នាក់នៅសណ្ឋាគារ central លេខ6 where sue តើ sue នៅកន្លែងណា she a shower នាងទឹកកាឈូបបាទសម្រាប់យកលេខ6ហ្នឹងវាបើត្រូវជាមួយវាគឺ have a shower បែរថាងូតទឹកកាឈូបហើយដោយសារតែអពយសំណួរពីខាងដើមតែគេសួរថា sue នៅណាហ្នឹងគឺជា present simple របស់ be ទៀតហើយជាងសួរពីលើនឹងទៀតហើយជាងការដែលនាងងូតទឹកហ្នឹងក៏កំពុងតែងូតលើនឹងដែរជាងយើងត្រូវបំពេញវាជា present continuous ហើយលើសាច់ជារបស់វាគឺ she ដែលវាគូជាមួយនឹង s ចឹងយើងដាក់ s មកហើយបន្តមកយើងដាក់ have ជា verb ing ទៅដែល verb ing របស់ have យើងលុប e ចោលសិនជួយទៅជា have អត់ដាក់ e ទេហើយយើងថែម ing មកចឹងប្រយោគដែលបានគឺ she is having a shower នាងកំពុងតែងូតទឹកកាឈូលេខ7 they a new hotel in the city center at the moment ពួកគេចុចចុចសន្តាគេថ្មីនៅទីប្រជុំជននៅខណៈពេលនេះបើយើងទៅលើខ្លឹមសារយើងត្រូវប្រើគេសັບ build ដែលបានថាសាងសង់ build a new hotel សាងសង់សណ្ឋាគារថ្មីហើយសកម្មភាព build នឹងយើងត្រូវដាក់ជា present continuous ដោយសារតែយើងទៅលើ clear at the moment នឹងចុងអា at the moment នឹងវាស្មើជាមួយនឹង now នៅក្នុងពេលនេះឥឡូវនេះជាយើងចាប់ផ្ដើមធ្វើការបំពេញមកដែលប្រយោគលេខ7នឹងសັບជារបស់វាគឺ they ដែលគូជាមួយនឹង a ជាងដាក់ a មកហើយបន្តពីដាក់ a ទៅវិញ verb ing អីដែលយើងធ្វើចេញពី build ដែល verb ing របស់ build យើងថែម ing យកតែម្ដងជាងបន្តជា build ហើយថែម ing យកជាងយើងបានប្រយោគ they are building a new hotel in the city center at the moment ពួកគេកំពុងតែសាងសង់សណ្ឋាគារថ្មីមួយនៅទីប្រជុំជននៅគណៈពេលនេះលេខ8 I now ខ្ញុំឥឡូវនេះ goodbye លេអាយលេខ8នេះវាគឺជាលេខចុងក្រោយហើយហើយឥឡូវយើងសល់តែ verb មួយទេគឺ go ដែលបានថាទៅហើយយើងលើកគំសាពេលយើងដាក់ go ទៅវាស័ក្តិសមហើយ I go now ខ្ញុំទៅលើហ្នឹងហើយហើយដោយសារតែវាមានពាក្យ now ដែលជាពាក្យលើហ្នឹងជាងបានថាសកម្មភាពទៅហ្នឹងគឺកំពុងទៅដំណើរការលើហ្នឹងហ្នឹងហើយគឺជាមូលហេតុដែលយើងត្រូវដាក់វាជា present continuous ហើយឡើយសាច់ជីបោះវាគឺ I ដែលសាច់ជី I វាគូជាមួយនឹង am ជាងបន្តពី I យើងដាក់ am សិនមកហើយបន្តមក go ហ្នឹងយើងដាក់វាជា verb ing verb ing របស់ go ថែម ing យកតែម្ដងជាងយើង say មកគឺ going ចាំប្រយោគដែលបានគឺ I am going now ខ្ញុំកំពុងទៅទៅហើយឥឡូវនេះ goodbye លាយបើចលំហាត់ទី2នេះចប់តែប៉ុណ្ណេះហើយហើយវីដេអូនេះក៏ចប់តែប៉ុណ្ណេះដែរបាទ
ជិះសូមជិះព្រះតែប៉ុណ្ណេះហើយបាយបាយ